នាព្រឹកថ្ងៃទី20ខែតុលាឆ្នាំ2023គណៈប្រតិភូរដ្ឋសភាកម្ពុជាឡាវវៀតណាមខកបានស្ដាប់ប្របាយការណ៍និងពិភាក្សាជាមួយអភិបាលខេត្តទាំង4ក្នុងតំបន់ត្រីកោណអភិវឌ្ឍចុងព្រំដែនឡាវរួមមានខេត្តចម្ប៉ាសាក់ខេត្តសាឡាវិនខេត្តសេកុងនិងខេត្តអាតាពゥសុំបញ្ជាក់ថាគណៈប្រតិភូរដ្ឋសភាកម្ពុជាត្រូវបានដឹកនាំដោយលោកស៊ូយ៉ារ៉ាប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងពលរដ្ឋ ក្នុងកិច្ចប្រជុំនេះលោកលេងកាំដេវនសាវ៉ែនប្រធានគណៈកម្មាធិការសេដ្ឋកិច្ចបច្ចេកវិទ្យានិងបរិស្ថានបានលើកឡើងថាភេកីទាំង3ក្នុងតំបន់ត្រីកោណអភិវឌ្ឍគូជំន្រិញស្មីអលវីនិយោគឲ្យបានច្រើនក្នុងតំបន់ត្រីកោណការបង្កើតតំបន់សេដ្ឋកិច្ចពិសេសទេសចរបៃតងប្រឆាំងការជួញដូរមនុស្សនិងការទប់ស្កាត់ភេរវកម្មឆ្លងដែនជាដើមខេត្តទាំង4មានគម្រោងអភិវឌ្ឍជាច្រើននៅក្នុងនោះ ខេតចម្ប៉ាសាក់តែមួយមាន65គម្រោងក្នុងទំហំទឹកប្រាក់ជាង500លានដុល្លារគម្រោងអាទិភាពចំនួន2នៅក្នុងខេតចម្ប៉ាសាក់គឺគម្រោងកសាងផ្លូវលេខ72ចំណាយថវិកា8លានដុល្លារនិងគម្រោងកសាងហេដ្ឋារចនាសម្ព័ន្ធច្រកទ្វារព្រំដែនកម្ពុជាឡាវចំណាយថវិកាជាង3លានដុល្លារគម្រោងទាំងអស់នេះបាននឹងកំពុងបដិក្រាយដោយប្រជាជនប្រមាណជា1 បុនលៀនអ្នកនៅក្នុងខេត្តទាំង4នេះរបស់ប្រទេសឡាវសក្តានុពលលេចធ្លោផ្សេងទៀតនៃខេត្តរបស់ប្រទេសឡាវក្នុងដំបន់ត្រីកោណអភិវឌ្ឍគឺទំនប់វីរីអកិសនីដំណាំកាហ្វេតែរ៉ែជាឧស្សាហកម្មនិងទេសចរជាដើម។ឯកឧត្តមស៊ូយារ៉ាប្រធានគណៈប្រតិភូកម្ពុជាបានកោតសរសើរចំពោះគម្រោងវិនិយោគនានានៅក្នុងខេត្តទាំង4គមត្រូលគណិតជំរុញបញ្ចប់ការបោះបង្គោលព្រំដែនដើម្បីធ្វើឲ្យព្រំដែនកម្ពុជា-ឡាវ-វៀតណាម ក្លាយជាព្រំដែនសន្តិភាពនឹងអភិវឌ្ឍយងវែងអៃដាមក៏បានគ្រប់គ្រងផងដែរដោយការជួយជំរុញឲ្យមានស្មេចរាលនៅក្នុងដំបន់ត្រីកោណអភិវឌ្ឍអៃដាមថែមទាំងបានលើកគំនិតបដិបដាបង្កើតសមាគមរដ្ឋសភីដងទន្លេមេគង្គគ្រប់គ្រងការធ្វើសុកដុំនីយកម្មច្បាប់នៅប្រទេសទាំងបីនិងជំរុញកិច្ចសហប្រតិបត្តិការបច្ចេកវិទ្យានឹងទេសចរជាដើមចំណែកលោកវូហើយហាប្រធានគណៈប្រតិភូវៀតណាមលោកបានមានប្រសាសន៍ថា ប្រទេសទាំង3ត្រូវជំរញទេសចរនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍឲ្យបាន3 3លានអ្នកក្នុងមួយឆ្នាំដូចដែលបានកំណត់រួចហើយប៉ុន្តែមកទល់ពេលបច្ចុប្បន្ននេះតំបន់ត្រីកោណក៏ធ្វើទទួលទេសចរបានជាង2លានអ្នកប៉ុណ្ណោះដូច្នេះគគីទាំង3គួរពិចារណាលើការជួយសម្រប់ស្រួលបែបបត់គួយនិងលិក្ខិតស្នាមផ្សេងឲ្យទាន់ពេលវេលានិងឆាប់រហ័ស ពាក់ព័ន្ធធនឹងការបណ្ដោះបណ្ដាខេត្តទាំង5របស់វៀតណាមមានសាលាបណ្ដោះបណ្ដាវិទ្យាជីវៈមហាវិទ្យាល័យជាច្រើនភៀតវៀតណាមបានលើកសំណើសុំឲ្យមានការចែករំលែកពលមានអំពីការបណ្ដោះបណ្ដាវិទ្យាជីវៈជាមួយគ្នាដើម្បីងាយបង្កើតផែនការឲ្យត្រូវនឹងដំណើរការរបស់ប្រជាពលរដ្ឋឯកឧត្តមបានគូបញ្ជាក់ផងដែរថា វិស័យសុខាភិបាលជាវិស័យអាទិភាពមួយសម្រាប់តំបន់ត្រីកោណអាភិវឌ្ឍន៍ដូចនៅប្រទេសទាំងបីគូជួយជំរុញបង្កើតមន្ទីរពេទ្យនិងជំរុញឲ្យមានការពិគ្រោះជំងឺតាមអនឡាញ